អញ្ចឹងបានជាសុំឲ្យអាដាមពេញស្រស់កុំនិយាយច្រើនពេកនិយាយដោយត្រង់ទៅគាត់និយាយច្រើនហួសគោលបំណងរបស់ខ្ញុំការនិយាយនោះគឺនិយាយអំពីស្នើសុំរីដុតថាភិបាលមេត្តាចរចាជាមួយធនាគារឯកជនក្នុងការពន្យាការបង់បំណុលបានអាហ្នឹងថ្ងៃហ្នឹងគាត់ឡាយសូទៀតអញ្ចឹងសុំប្រាំទៅពេជ្រស្រស់កុំនិយាយច្រើនពេកព្រោះនិយាយវាខុសពីសម្ដីរបស់ខ្ញុំណាបើបានទីជ្រុលនិយាយចាក់សម្ដីខ្ញុំតែម្ដងទៅឯដល់ពេជ្រស្រស់កុំឆ្លៀតយកអាហ្នឹងទៅនិយាយបន្ថែមណាព្រោះសម្ដីរបស់ខ្ញុំវាលើសវាមានទម្ងន់លើសពីឯអាដាមច្រើនដងហើយណាហើយកុំចាត់ទុកថាអានឹងចេញពីសំណុំពររបស់ពេជ្រស្រស់បងចូលទៅមើលវីដេអូដែលខ្ញុំស្នើរីដុតថាវិបាលឡើងវិញវាចេញពីការគិតគូររបស់ខ្ញុំតែនេះតែតាមិនមែនចេញអំពីកំណត់ព្រួយប្រោមរបស់អស់លោកដែលជាមន្ត្រីទទួលការប្រោលយោបល់ទេប៉ុន្តែជាការគិតគូររបស់រីរដ្ឋាភិបាលក្នុងឋានៈជាការទទួលខុសត្រូវខ្ពស់បំផុតក្នុងអំណាចនីតិប្រណវត្តណាចឹងខ្ញុំគាត់តែការបញ្យលទេមានពេលខ្លះយកទៅបញ្យលថែមសម្ដេចនាយកបានធ្វើតាមចេះបានធ្វើតាមចោះអញមានធ្វើតាមអីពីកោអីអញប៉ុណ្ណឹងដែរណាទេស្ដាប់ស្ដាប់ហើយក៏បន្តែអញមិនធ្វើតាមទេហើយយកទៅបកស្រាយដើម្បីយកចំណេញជានយោបាយមិនត្រឹមត្រូវទេរដ្ឋាភិបាលមានកាតព្វកិច្ចធានានិរន្តរភាពនៃសេដ្ឋកិច្ចសង្គមទី1ធានានិរន្តរភាពនិងស្ថិរភាពនយោបាយមួយទៀតរដ្ឋាភិបាលមានសិទ្ធិអន្តរាគមទៅដល់វិស័យឯកជនទាំងអស់មានសិទ្ធិអន្តរាគមក្នុងក្របខ័ណ្ឌចរចាផ្ដល់ផលប្រយោជន៍ឬក៏អនុគ្រោះណាមួយពីរដ្ឋាភិបាលទៅវិស័យឯកជនបងរដ្ឋាភិបាលធ្វើយល់អំណាចរដ្ឋគឺជាអំណាចកំពូលក្នុងសង្គមនិងនៅក្នុងប្រទេសអំណាចរដ្ឋគឺជាអំណាចកំពូលនៅក្នុងការដឹកនាំរដ្ឋនិយាយប្រមាថនៅក្នុងប្រទេសបើរដ្ឋគ្មានលទ្ធភាពទៅចរចាជាមួយឯកជនចង់ធ្វើរដ្ឋថៃបាលទៅស្អីធ្វើរដ្ឋថៃបាលរដ្ឋថៃបាលទៅហើយគេឲ្យទៅចរចាស្ដាប់ពាក្យឲ្យច្បាស់ណាពាក្យចរចាពាក្យចរចាមិនមែនទៅកសកតកងឯកជនទេទៅចរចារើកដំណោះស្រាយជាមួយវិស័យឯកជនតើរដ្ឋអាចប៉ះប៉ូវអីខ្លះទៅឯកជននៅពេលដែលឯកជនគេអាចធ្វើការងារបធូរបន្ថយជាមួយនឹងជាប្រវត្តិហើយបកស្រាយវាខុសទៅទៀតធានឹមទូលទោះអនឡាញនំបងគីនៅកម្ពុជា OSD World Cambodia ឯកទេសជាបាសុខភាពសុខភ័ណ្ឌនិងដំណភាព